ចា៎នេះខ្ញុំសូមគោរពជំរាបសួរទៅកាន់អ្នកអង្គការអៃដាមលោកជំទាវលោកស្រីនៃកញ្ញានិងទូរទស្សនិកជនដែលកំពុងតាមដានការផ្សាយពីស្ថានីយ៍ទូរទស្សន៍ TNM យើងវិលមកជួបគ្នាសាជាថ្មីនៅក្នុងកម្មវិធីអាជីវកម្មយើងដែលយើងមានអ្វីពិសេសពីមួយថ្ងៃទៅមួយថ្ងៃពីម្ដាការអញ្ជើញម្ដងរបស់វាគ្មិននេះមួយនេះមួយលោកមានការចែករំលែកនៅចំណេះដឹងបទពិសោធន៍ក៏ដូចជាលក្ខណៈពិសេសរបស់បណ្ដាក្រុមហ៊ុនក៏ដូចជាស្ថាប័នរបស់លោកចាំមុននឹងជួបជាមួយនឹងវត្តមានវាគ្មិនកិត្តិយសនឹងសូមគោរពអរគុណដល់អ្នកឧបត្ថម្ភកម្មវិធីគឺទឹកដោះគោប៉ាក់ឆុងទឹកដោះគោប៉ាក់ឆុងជាទឹកដោះគោស្រស់ 100% នាំចូលពីប្រទេសថៃគឺញ៉ាំបានគ្រប់វ័យតែម្ដងចាបង្កើនការចងចាំធ្វើភ្នែកភ្លឺថ្លាក៏ដូចជាទប់ស្កាត់រាល់ជំងឺផ្សេងមិនឲ្យមកបៀតបៀនអរគុណជាបន្តដល់នំពងទាម៉ាក់ហេរ៉ូជានំពងទានាំចូលពីប្រទេសម៉ាឡេស៊ីមាន6រសជាតិឆ្ងាញ់ផ្សេងពីគ្នានំពងទាម៉ាក់ហេរ៉ូញ៉ាំហើយឈ្ងុយឆ្ងាញ់ចង់ញ៉ាំទៀតនិងអរគុណដល់អ្នកឧបត្ថម្ភកម្មវិធីធំគឺសាលារៀន Lidland ចាសសូមបញ្ជាក់ផងដែរថា Lidland គឺបង្កើតឡើងគឺដើម្បីជាសាលារៀនដែលផ្ដោតសំខាន់ទៅលើការបង្រៀនផ្នែកភាសាអង់គ្លេសអាយុចាប់ពី13ឆ្នាំឡើងទៅហើយបំពេញទៅការមិនក្នុងការទំនាក់ទំនងប្រចាំថ្ងៃទេទាក់ទងផ្នែកសិក្សាផ្នែកសង្គមចាសសម្រាប់អាជីពការងារភាពជាអ្នកដឹកនាំដើរតួនាទីយ៉ាងសំខាន់ក្នុងការប្រស្រ័យទាក់ទងប្រចាំថ្ងៃរបស់យើងជាមួយសិស្សានុសិស្សហើយក៏ជាផ្នែកមួយដ៏សំខាន់នៅក្នុងរចនាសម្ព័ន្ធនិងរចនាបទនៃការរៀបចំសាលារៀននិងថ្នាក់រៀនផងដែរគំនិតសហគ្រិនភាពត្រូវបានបង្រៀនដើម្បីទាក់ទាញចំណាប់អារម្មណ៍ក្នុងអាជីវកម្មរបស់សិស្សានុសិស្សជាពិសេសសម្រាប់សហគ្រិនវ័យក្មេងនានាការបច្ចុប្បន្នក្នុងការប្រើប្រាស់បច្ចេកវិទ្យាក្នុងការបង្រៀនការរៀនសូត្រនិងការប្រាស្រ័យទាក់ទងត្រូវបានយកចិត្តទុកដាក់ក្នុងកម្មវិធីសិក្សាដោយជួយដល់សិស្សានុសិស្សឲ្យមានការប្រកួតប្រជែងកាន់តែខ្ពស់នៅក្នុងពិភពលោកដែលអភិវឌ្ឍទៅមុខឥតឈប់ឈរទាំងនេះដែលប្រកបទៅដោយគុណតម្លៃនិងភាពច្នៃប្រឌិតចក្ខុវិស័យរបស់យើងគឺចង់ខ្លាយខ្លួនជាគំរូល្អនៃការអប់រំភាសាអង់គ្លេសនិងភាពច្នៃប្រឌិតនៅក្នុងទ្វីបអាស៊ីចា៎ក្នុងនោះផងដែរគឺទាំងចក្ខុវិស័យក៏ដូចជាបេសកកម្មគឺផ្ដល់ជូនអ្នកដឹកនាំចំនួនថ្មីនៅការអប់រំភាសាអង់គ្លេសដែលមានគុណភាពខ្ពស់ជាមួយនឹងបរិស្ថានសិក្សាល្អទំនើបមានសុវត្ថិភាពនិងការគ្រប់គ្រងទាំងអស់នេះរួមជាមួយនឹងមេរៀនភាពជាអ្នកដឹកនាំគំនិតសហគ្រិនភាពនិងបទពិសោធន៍នៃបច្ចេកវិទ្យាចា៎ទាំងអស់នេះគឺមាននៅក្នុងសាលារៀន Lidland ហើយសូមបញ្ជាក់ផងដែរថា Lidland គឺជាដៃគូសហការដ៏ល្អបំផុតរបស់សាលារៀន Westland ដែលជាសាលារៀនដ៏ល្បីមួយនៅក្នុងប្រទេសកម្ពុជាទស្សនិកជនជាទីមេត្រីពេលនេះយើងជួបជាមួយនឹងវត្តមានវាគ្មិនកិត្តិយសសម្រាប់ថ្ងៃនេះគឺវត្តមានលោកគ្រូចាលោកគ្រូហៅច័ន្ទរដ្ឋាចាដែលលោកគ្រូគឺជាអ្នកស្រាវជ្រាវភាពជាអ្នកដឹកនាំចាលោកគ្រូអរគុណខ្លាំងមែនទែនហើយមុនហ្នឹងគឺថាស្ទះផ្លូវខ្លាំងតែយ៉ាងណាក៏អរគុណលោកគ្រូដែលអញ្ជើញមកកាន់ស្ទីឌីយ៉ូផ្សាយយើងថ្ងៃនេះចាអញ្ចឹងគ្រូមានអ្វីសម្រាប់ជួបជាមួយនឹងទស្សនិកជនយើងចាបាទជំរាបសួរទស្សនិកជនក៏ដូចជាបងប្អូនទាំងអស់ដែលស្គាល់ខ្ញុំក៏ដូចជាមិនស្គាល់ខ្ញុំបាទឈ្មោះហៅច័ន្ទរដ្ឋាហើយខ្ញុំគឺជាអ្នកសិក្សាស្រាវជ្រាវភាពជាអ្នកដឹកនាំហើយថ្មីនេះគឺខ្ញុំបានទៅសិក្សាពីពាក់ព័ន្ធនឹងភាពជាអ្នកមានកម្ពុជាឬក៏កម្ពីអ្នកមានដែលអរគុណច្រើនចំពោះទស្សនិកជនដែលបានធ្វើការគាំទ្រហើយអរគុណមែនទែនចំពោះទូស៊ីចាធានអំធានអំដែលបានជួយខ្ញុំមកក្នុងកម្មវិធីថ្ងៃនេះហើយអរគុណមែនទែនពិតជាផ្ដល់កិត្តិយសចាអរគុណលោកគ្រូខ្លាំងតែយើងមិនទាន់ដឹងថាលោកគ្រូអ្នកខេត្តណាទេហើយតេតងនឹងការសិក្សាវិញលោកគ្រូបញ្ចប់ផ្នែកណាដែរបានជាសរសេរសៀវភៅដ៏ល្អហើយមានការគ្រប់គ្រងយ៉ាងពេញនិយមទូទាំងប្រទេសចាបាទខ្ញុំគឺជាអ្នកដែលមកពីខេត្តកំពង់ចាមប៉ុន្តែឥឡូវនេះយើងដូរឈ្មោះទៅជាខេត្តត្បូងឃ្មុំខ្ញុំនៅឃុំនៅភូមិទី3ឃុំស្វាយក្លាំងស្រុកក្រូចឆ្មាកាលពីមុនគេហៅថាជា farmer boy ជាក្មេងកសិករម្នាក់ប៉ុន្តែមានឱកាសបានមករៀននៅភ្នំពេញហើយយើងក៏បានផ្លាស់ប្ដូរឲ្យខ្លួនយើងคล้ายទៅជាអ្នកភ្នំពេញហើយថ្ងៃនេះមានកិត្តិយសបានคล้ายទៅជាអ្នកអប់រំអ្នកភ្នំពេញក៏ដូចជាអ្នកដែលស្រាវជ្រាវពាក់ព័ន្ធនឹងភាពជាអ្នកដឹកនាំដែលមានឱកាសបានចំចាយរំលែកនៅចំណេះដឹងដ៏ទូលំទូលាយមួយសម្រាប់ទៅប្រជាពលរដ្ឋរបស់យើងចា៎លោកគ្រូមុននឹងចូលដល់សំណួរតែម្ដងនេះខ្ញុំចង់សួរតេតងថាអ្វីទៅដែលហៅថាភាពជាអ្នកដឹកនាំសម្រាប់ដែលបទពិសោធន៍លោកគ្រូផលិត
ចងក្រងដូចជាស្រាវជ្រាវនៅសិភៅយ៉ាងច្រើនដែលផ្ដល់នូវអត្ថប្រយោជន៍យ៉ាងលឹះលប់ទៅដល់សង្គមជាតិថាអ្វីទៅដែលយើងអាចកំណត់បាននិយមន័យរួមមួយថាភាពជាអ្នកដឹកនាំចា៎បាទអរគុណច្រើនចំពោះពាក់ព័ន្ធនឹងភាពជាអ្នកដឹកនាំនេះគឺយើងមាននិយមន័យជាច្រើនដែលបើសិនជាយើងចូលទៅក្នុង Google ហើយយើងវាយ leadership នោះយើងនឹងឃើញមានចម្លើយរាប់អាចថារាប់លានចម្លើយដែលវាចេញទៅក្នុង Google ប៉ុន្តែតាមរយៈការសិក្សាស្រាវជ្រាវរបស់ខ្ញុំជាពិសេសផ្អែកទៅលើនៅក្នុងបរិបទខ្មែររបស់យើងដែរនោះយើងបានរកឃើញថាភាពជាអ្នកដឹកនាំនឹងគឺយើងនិយាយពីភាពអ្នកដឹកនាំភាពគឺជាលក្ខណៈអាការៈឬក៏សភាវៈអ្នកដឹកនាំអ្នកគឺមនុស្សដឹកនាំគឺដឹកនាំមនុស្សអញ្ចឹងភាពជាអ្នកដឹកនាំមនុស្សភាពជាអ្នកដឹកនាំមនុស្សហ្នឹងគឺយើងបានធ្វើការសិក្សាស្រាវជ្រាវអ្នកដែលប្រភពកំណើតដំបូងគេបងអស់គឺឪពុកម្ដាយយើងដែលជាអ្នកដឹកនាំមនុស្សដំបូងគេបងអស់អញ្ចឹងហើយបានពេលដែលយើងធ្វើការស្រាវជ្រាវទៅយើងរកឃើញថាភាពជាអ្នកដឹកនាំហ្នឹងគឺមានន័យថាគឺជាឪពុកម្ដាយនៃមនុស្សជាតិយើងជាអ្នកដឹកនាំមនុស្សមានន័យថាកំណត់ដំបូងនៃអ្នកដឹកនាំមនុស្សហ្នឹងគឺឪពុកម្ដាយយើងហើយដល់កាលណាយើងមានភាពជាឪពុកម្ដាយនៃមនុស្សជាតិហ្នឹងមនុស្សជាតិនឹងតាមយើងហើយពាក់ព័ន្ធនឹងបរិបទខ្មែរយើងគឺយើងតែងតែឃើញថាពេលដែលយើងមានបុគ្គលិកធ្វើការជាមួយខ្លួនយើងហៅឈ្មោះថាកូនចៅអញ្ចឹងពេលដែលកូនចៅហ្នឹងគឺយើងត្រឹមតែច្រឡំថាកូនចៅហ្នឹងគឺដោយសារតែយើងមើលងាយបុគ្គលិករបស់យើងទៅវិញប៉ុន្តែពិតអត់ទេអាកម្បាំងហ្នឹងគឺខ្មែរបានបង្កប់ថាយើងត្រូវចេះស្រឡាញ់បុគ្គលិកដូចកូនដូចចៅហើយក្នុងនេះដែរដូចជាព្រះបាទជ័យវរ្ម័នទី7លោកក៏បាននិយាយពាក្យដែលថាទុកវេទនារបស់នេះគឺជាទុកវេទនារបស់ព្រះអង្គអញ្ចឹងពេលលោកធ្វើជាស្ដេចដែលដឹកនាំអាណាចក្រកម្ពុជារបស់យើងឲ្យคลายទៅជាចក្រភពខ្មែរឬក៏ខ្មែរចាចាលោកខ្មែរដ៏អស្ចារ្យមួយហ្នឹងគឺលោកបានឲ្យនិយមន័យថាភាពជាអ្នកដឹកនាំហ្នឹងគឺជាឪពុកម្ដាយនៃមនុស្សជាតិតាមរយៈដែលថាទុកវេទនារបស់នេះគឺជាទុកវេទនារបស់ព្រះអង្គមានតែយើងជាឪពុកម្ដាយទេដែលយើងយល់ពីសុខទុក្ខនៃកូនរបស់យើងយ៉ាងម៉េចហើយពេលដែលកូនយើងឈឺពេលដែលកូនយើងលំបាកយើងគឺលំបាកជាងកូនរបស់យើងទៅទៀតចា៎អញ្ចឹងបានជារួមយើងក៏ឲ្យនិយមន័យថាភាពជាអ្នកដឹកនាំគឺជាឪពុកម្ដាយនៃមនុស្សជាតិចា៎ពិតជាស្ដាប់ទៅថាន័យគឺអត្តន័យអប់រំគឺល្អខ្លាំងមែនទែនចា៎មានតាខ្លាចជាឪពុកម្ដាយគេទេបានដឹងថាការដឹកនាំគឺពិបាកមិនចាបំណងមួយគឺចង់ឲ្យតែកូនរីកចម្រើនល្អលោះចាអរគុណលោកគ្រូខ្លាំងហើយអ្នកខ្ញុំចាប់អារម្មណ៍មួយថាលោកគ្រូដំណើរការតេតុងនឹងការស្រាវជ្រាវនេះប៉ុន្មានឆ្នាំហើយបានឃើញថាមានការគ្រប់គ្រងយ៉ាងសម្បើមលើសលប់ហើយក្នុងនោះមានតាំងពីអ្នកមុខអ្នកការអ្នកជំនួញធំធំដែលគាត់ល្បីល្បីហើយសុទ្ធសឹងតែជាអ្នកនិយាយថាអ្នកមានស្រាប់តែហើយណាចាហើយមិនក្នុងនោះដែរក៏មានជាយុវជនយើងក៏ដូចជាអ្នកបម្រើនៅការងារគ្រប់ស្ថាប័នទាំងអស់គាត់មានការគ្រប់គ្រងយ៉ាងផុសផុលខ្លាំងមែនទែនតេតុងនឹងសិភៅភាពជាអ្នកដឹកនាំតើលោកគ្រូមានការតាំងចិត្តការឃើញអំពីសក្តានុពលយ៉ាងណាដែរតកតងទៅនឹងការស្រាវជ្រាវនេះបានជាជំរុញចិត្តលោកគ្រូផលិតនៅសិភៅដ៏ល្អនេះយ៉ាងបាទអរគុណមែនទែនចំពោះសំណួរដ៏ល្អនេះខ្ញុំគិតថាវាតកតងនឹងហេតុហើយនឹងផលហេតុជាបុកប្រហេតុអីបានធ្វើឲ្យរូបខ្ញុំនឹងធ្វើកិច្ចការងារនឹងហើយហេតុអីបានយើងដើរមកដល់ថ្ងៃនេះអតាមពិតទៅគឺខ្ញុំក៏ជាក្មេងឬក៏ជាមនុស្សធម្មតាម្នាក់ដែលអាចសូមជំរាបបងប្អូនទស្សនិកជនថាខ្ញុំជាមនុស្សក្រោមស្ទើរតែក្រោមធម្មតាទៀតប្រវត្តិរបស់ខ្ញុំមកគឺជាក្មេងគេហៅថាកំព្រាឪពុកតែខ្ញុំមានតែម្ដាយមួយដែលគាត់ខ្លាយជាស្រីមេម៉ាយតែប៉ារបស់ខ្ញុំស្លាប់ហ្នឹងតាំងពីអាយុ19ឆ្នាំមកម្ល៉េះអញ្ចឹងគាត់តែងតែព្យាយាមអប់រំយើងឲ្យស្រឡាញ់ការរៀនសូត្រហើយគាត់ថាគាត់គ្មានអ្វីចៃរំលែកទេមានតែការរៀនសូត្រអញ្ចឹងឲ្យយើងចេះតែខំទៅពេលដែលរៀនពីតូចមកនោះខ្ញុំអត់ជាអ្នកចេះស្រឡាញ់ការអប់រំអីទេគឺខ្ញុំរៀនថ្នាក់ទី12 12ឆ្នាំហ្នឹងពីថ្នាក់ទី1ដល់ថ្នាក់ទី12ហ្នឹងខ្ញុំធ្លាប់ធ្លាក់14ឆ្នាំមកអូមានន័យថាបើយើងធ្លាក់ម្ដងបាក់ដៃម្ដងបាក់ជើងគឺធ្លាក់ទាំង4ហ្នឹងបាក់អស់ទាំងអស់យើងបាក់ទឹកចិត្តលែងមែនទេតែយើងរៀនដល់ទៅថ្នាក់ចិត្តទី10ទី11ដល់12ណាមុំតែមានចិត្តស្រឡាញ់ការរៀនសូត្រខ្លះហើយអញ្ចឹងហើយបងយើងឃើញថាអ្វីដែលយើងចាប់ដើមមកហ្នឹងគឺមិនជាល្អមិនជាអ្នកដែលអស់ចាយទេគឺសើតែអ្នកក្រោមធម្មតាទៀតពេលដែលខ្ញុំមកបន្តការសិក្សានៅភ្នំពេញរយៈពេល4ឆ្នាំស្ទើរតែថាគេដេញចោល4កន្លែងឯនេះថាយើងនៅពីមួយកន្លែងទៅមួយកន្លែង
គឺមានន័យថាយើងជួបការលំបាកជាពិសេសចំណត់នៅខ្ញុំមករៀនឆ្នាំ1994-95 ហ្នឹងគឺយើងអត់តមានសម្បូរផ្ទះជួលយើងអត់តមានលក្ខណៈដែលសម្បូរបែបសាលាឯកជនឬក៏កន្លែងស្នាក់នៅអីច្រើនទេយើងដើរទៅសុំបងប្អូនស្នាក់នៅឬក៏ញាតិមិត្តឬក៏អ្នកដែលស្គាល់អីចឹងទៅអញ្ចឹងយើងឃើញថាការចាប់ដើមរបស់យើងហ្នឹងគឺមានការលំបាកខ្លាំងជាពិសេសមករៀននៅភ្នំពេញហ្នឹងមិនដំបូងខ្ញុំតែងតែតូចចិត្តថាមិនបានខ្ញុំម្នាក់ពេញគេយើងថានៅចង់រៀនហូតតែកន្លែងដេកមួយរៀនថានៅកន្លែងអង្គុយរៀនមិនក៏លំបាកម៉េះប៉ុន្តែពេលដែលខ្ញុំមករៀនទៅបានខ្ញុំមានការបដិញ្ញាមួយខ្ញុំតាំងចិត្តថារៀនចប់4ឆ្នាំគឺដាច់ខាតខ្ញុំត្រូវទៅខ្លាយជាអ្នកភ្នំពេញអញ្ចឹងបង្កឲ្យខ្ញុំធ្វើការកិតខំប្រឹងប្រែងកិតខំរៀនសូត្រនៅអ្វីដែលធ្វើឲ្យយើងមានលក្ខណៈសម្បត្តិថាខ្លាយជាអ្នកភ្នំពេញបានតើតើត្រូវចេះអីត្រូវមានស្អីអញ្ចឹងក៏ប្រឹងប្រែងធ្វើការរៀនសូត្រដល់ពេលដែលប្រឹងប្រែងរៀនសូត្ររៀនសូត្រចប់ទៅក៏យើងទៅបម្រើការងារនៅមន្ត្រីរាជការនៅក្រសួងអភិវឌ្ឍន៍ជនបទហើយខ្ញុំធ្លាប់ធ្វើតាំងពីជាគ្រូបង្រៀនហើយនឹងធ្លាប់ធ្វើបាទហើយធ្លាប់ធ្វើជាកម្លាំងប្រដាប់អាវុធជា PM ទៅទៀតអញ្ចឹងមានន័យថាពេលដែលខ្ញុំកាលពីទូចមកខ្ញុំឆ្លងការងាររដ្ឋណាប៉ុន្តែពេលដែលខ្ញុំចាប់ដើមរៀនចប់ហ្នឹងខ្ញុំមានការងាររដ្ឋអត់ទៅ3ប៉ុន្តែចុងក្រោយខ្ញុំបានបោះបង់ពីចោលគឺខាងកងកម្លាំងប្រដាប់អាវុធដែលជា PM ហើយបន្តមកជាគ្រូបង្រៀននៅកំពង់សោមខាងចិត្តគ្រូកសលហើយខ្ញុំក៏បានជ្រើសរើសយកការងារនៅក្រសួងអភិវឌ្ឍជនបទអញ្ចឹងដល់ពេលដែលខ្ញុំធ្វើការនៅក្រសួងអភិវឌ្ឍជនបទទៅបានយើងរកឃើញថាការងារសម្រាប់ជួយសង្គមជួយអីហ្នឹងគឺវាមានភាពធំធេងហើយត្រូវការយើងខ្លាំងក្លាត្រូវការមានមនុស្សច្រើនដែលចូលរួមជួយពេលនោះគឺខ្ញុំបានចូលរួមជួយជាមួយនឹងធ្វើការជាមួយនឹងក្រសួងហើយខ្ញុំមានឱកាសបានទៅធ្វើការជាមួយនឹងសហគមន៍ម្ដងរហូតដល់ឆ្នាំ2012បានខ្ញុំមានឱកាសថាឆ្លាញ់ការរៀនសូត្រនឹងកាន់តែខ្លាំងចង់ឲ្យសង្គមយើងនឹងមានចំណេះដឹងនឹងកាន់តែខ្ពង់ខ្ពស់យើងគិតថាមានរឿងជាច្រើនដែលយើងត្រូវចូលរួមជួយអញ្ចឹងក៏ខ្ញុំតម្រង់មករកសកលវិទ្យាល័យវិញខ្ញុំបានព្យាយាមថាធ្វើយ៉ាងណាដើម្បីខ្ញុំមានឱកាសបានអភិវឌ្ឍចំណេះដឹងរបស់ខ្ញុំបន្ថែមហើយនឹងខ្ញុំមានឱកាសចែករំលែកនៅអ្វីដែលជាចំណេះដឹងនឹងអញ្ចឹងក៏ខ្ញុំបានចូលរួម founder សកលវិទ្យាល័យមេគង្គកម្ពុជានៅក្នុងឆ្នាំ2003ហើយខ្ញុំក៏ជាស្ថាបនិកម្នាក់ក្នុងចំណោមស្ថាបនិករបស់សកលវិទ្យាល័យហ្នឹងហើយពេលដែលខ្ញុំធ្វើការងារនៅទីនោះគឺខ្ញុំបានព្យាយាមខំពីមនុស្សធម្មតាម្នាក់ឲ្យក្លាយទៅជាមនុស្សដ៏សំខាន់មនុស្សដែលនៅក្នុងគេហៅគណៈគ្រប់គ្រងនិងបានចូលរួមជួយធ្វើឲ្យសាលាហ្នឹងមានភាពល្បីល្បាញមានគេឈ្មោះអីចឹងទៅពេលនោះក្រោយពីការឆ្លងកាត់ការលំបាកនិងការងារនិងការសំណុកនិងអីផ្សេងៗយើងឃើញរកឃើញថាបញ្ហាស្ទើរតែគ្រប់ទីកន្លែងតែងតែមានបញ្ហាពីរឿងភាពចំណេះដឹកនាំហ្នឹងហើយពេលដែលយើងធ្វើការទៅមានបញ្ហាគេចោទយើងថាយើងខ្វះភាពចំណេះដឹកនាំនេះអញ្ចឹងក៏មានកម្លាំងចិត្តមួយធ្វើការសិក្សាស្រាវជ្រាវពេលដែលធ្វើការស្រាវជ្រាវស្ថាបនិកយើងរកឃើញមែនភាពចំណេះដឹកនាំគឺសំខាន់ខ្លាំងរហូតដល់គេប្រើពាក្យសារអង់គ្លេសគេថា everything because of leaderមានន័យថាអ្វីៗគ្រប់យ៉ាងគឺដោយសារតែអ្នកដឹកនាំនៅក្នុងខ្លួនយើងក៏ដោយបើសិនយើងមានបញ្ហាដឹកនាំយើងដឹកនាំខ្លួនយើងអត់បានហើយបើនៅក្នុងគ្រួសារមានបញ្ហាដឹកនាំក៏យើងដឹកនាំអត់បានហើយបើវាមានបញ្ហាក្នុងគ្រួសារហ្នឹងហើយបើនៅស្ថាប័នមានបញ្ហាដឹកនាំគឺស្ថាប័ននឹងមានបញ្ហាប្រទេសជាតិរហូតដល់ស្ទើរតែពិភពលោកគ្រប់វិស័យទាំងអស់និយាយរួមគឺជប់ពេលដែលយើងរកឃើញថាភាពជាអ្នកដឹកនាំហ្នឹងគឺសំខាន់ណាស់វាស្ទើរតែថាភាពជាអ្នកដឹកនាំគឺជាអ្វីៗគ្រប់យ៉ាងហើយប៉ុន្តែបែរជាថាអ្វីៗគ្រប់យ៉ាងគឺដោយសារតែអ្នកដឹកនាំដោយសារតែបុគ្គលម្នាក់ប៉ុន្តែពេលដែលខ្ញុំព្យាយាមសិក្សាស្រាវជ្រាវថាឃើញសំខាន់ណាក៏ស្រាវជ្រាវបន្តទៅទៀតពេលដែលស្រាវជ្រាវបន្តទៅទៀតក៏យើងរកឃើញថាមនុស្សគ្រប់គ្នាអាចក្លាយជាអ្នកដឹកនាំចា៎អញ្ចឹងដល់ពេលដែលយើងរកឃើញថាអ្វីៗគ្រប់យ៉ាងគឺដោយសារតែអ្នកដឹកនាំមនុស្សគ្រប់គ្នាគឺសុទ្ធតែអាចក្លាយជាអ្នកដឹកនាំអញ្ចឹងខ្ញុំក៏បានព្យាយាមឈប់ធ្វើកិច្ចការងារនឹងដើម្បីមកបន្តធ្វើការស្រាវជ្រាវខ្ញុំចង់បញ្ជាក់ដែរថាមុននឹងខ្ញុំមកបន្តធ្វើការស្រាវជ្រាវនេះគឺខ្ញុំធ្វើការនៅក្នុងសកលវិទ្យាល័យ10ឆ្នាំហើយខ្ញុំដើរតួជានាយកជាគណៈគ្រប់គ្រងខ្ញុំកាន់ការងាររដ្ឋបាលនិងតំណែងតំណងសាធារណៈរបស់សកលវិទ្យាល័យហើយខ្ញុំបង្រៀនមុខវិជ្ជាភាពជាអ្នកដឹកនាំនឹងទាំងកម្រិតបរិញ្ញាបត្រនិងអនុបណ្ឌិតអញ្ចឹងពេលដែលខ្ញុំឈប់មកនឹងគឺខ្ញុំមកបន្តធ្វើការស្រាវជ្រាវក្នុងបេសកកម្មមួយថាមនុស្សគ្រប់គ្នាគឺសុទ្ធតែអាចក្លាយជាអ្នកដឹកនាំហើយអ្វីៗគ្រប់យ៉ាងគឺដោយសារតែអ្នកដឹកនាំយើងចង់ទាញគេនឹងឲ្យចូលគ្នាអញ្ចឹងក្រោយពីឈប់មកនឹងនៅតែប្រហែលថ្ងៃទៀតយើងនឹងឈានទៅដល់10ឆ្នាំទៀតដែលកិច្ចការយើងស្រាវជ្រាវនឹងខ្ញុំបានឈប់មកបន្តការសិក្សាស្រាវជ្រាវនឹងថ្ងៃទី10ខែ10 2010
À, lời thì ban bầm buồn cho nam chiên hả? Dân cho nam, dân ai chơi đó, ta chơi đó thế nam tì đọp vậy. Chẳng phê đại dân khách khôn, đại dân miên phê cả cam cho ba lo, đại dân chọn ai mình nước không ai bỏ dân. Chẳng ốc niên đi, miên bộ phúc ai cả xa cực con, sẽ mẹ bộ con sắc xa xa chiều. Dân rô khơi tham một nốt cực này ai khai chỉ nè đập nòm. Họ dân chọn ai sẽ tha ban là bỏ dân. Đại chưa sẽ tha ban cái hai thao rạp thao linh đính. Rạp thao cứ một nhóm, linh đính cứ dân nó mà nốt khẩm mít phương cái ca nghe hướng phiếp trên này đặc nòm. Ôi mà nốt đau tờ lơ ca sắc xa sao chứ nó bằng cao phiếp trên này đặc nòm. Dân dân chọn khơi anh ta bảo phúc đại chế mà chạm đô là bỏ dương được khỏi chìa center bỏ dương nâng khai tới chứ bảo phúc đại phúc đó chứ chùm lợi. Ôi mà nốt lúc này ai khai trên này đặc nòm. Dân hai bàn tơm mà đó thằng ấy ní dân bàn sắc xa chọn con sự phư bàn bay các bác thì mua dân dây bị phiếp chìa CEO cô dạng mách đồng bày ôi mà nốt ai khai tới chỉ CEO được có khai tới chỉ cả những vụ được có chuyên để vụ có thể bắt môi đỏ thông được nông cầm hôn được có sự tham ban thống thống ấy tí pí cứ dương ban chọn con vì cái hạt phiếp chỉ nè đặt nón làm bay bằng hai tham mà nó cướp cái ai khai chỉ nè đặt nón dân phơ mách ai mơ sự phơi nâng tới ấy đó tí bay nít cứ dương ban sắc xa sao chưa bị phiếp chỉ nè miên cầm pùn phiếp chỉ nè miên cầm pùn nít lấy cái áo chúa ta cầm pi nè miên dân khách bạn bom ôn tôi sẽ cái chuyện ai đom lộ nha được có lộ kiểm tiêu xem xem còn miền ca còn trụ bạn đã ca còn trụ nít lộ còn miền khọ bẩm nó ông tỷ đòi xa tham mà đó thay nít dân lộ sẽ phơi ban cho ăn lắm hỏi ở tam miền mẹ ná khọ bẩm nó mà nẹt tỷ ăn miền thay chia sự phơi để bảo pra chia sự phơi nâng đầy miền lọ để mua vấn đề ăn miền ăn tận đấy cứ ở tỷ cứ dân ban phơi ao bom ôn bị chia bồi đòn dân miền mốt tận đẹp biết mình tên là p là con ban tự ban sự phơi nít hay dân cầm tuông tàn nom con ở score thà ta phết cho nẹt miên cầm pù ta giảm mạnh chà ở cơn cho đàn đấy nhâm sông hiện về thì ở cơn cơn đấy ở cơn được cầu được nè hay nè khi nhâm bật cái nhọc ngay khang mà tên ba dân miên thôn thiên mà đâu mà nẹt bật thay p là cầu chuẩn bị tớ bạn đang thèm môn đang chiên ban play ca anh trắng cứ còn miên hưởng đại dân thợ cật kho thợ bạn tập chật hay là hộ đó khen p và lì sạp tập p ban đó mà nẹt cả muối trong hiền muối cứ plát đôi chỉ vật dương tiền sòng hay bỏ mồ nợ bỏ vì sao sụp chật ai tha tục tu nè ti cái nghe thông nơi giờ coi chỉ lại là bảy muối hay thôi chỉ nè sao chiếu đo miền atapol mà nè hay nên khi nhom mình tan tới nên khi nhom tam đan là cụ là hậu đa tại môn môn chơi nhạc cụ mà sầm phì hát cha nhom tam đan là cụ chơi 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 cầm việc mình cầm thì ni cầm thì nó hơi cật lộ miên việc mình cột lộ và hai một tháng là cụ cột lẽ bon kháng à hay sập hơi để cột vỡ cứ bên chật mỏng hay nè khác cột an này tất cả sẽ sẽ thơ ấy lệch nè địch địch play chứ môn là cột an cột chìm nụp sền tập bay cột an hai cột mẹ rõ mới cứ cất từ đường vượt chấm biến hay khom khom chứ dân khơi thè lục cụ tai mà nẹt bắt ta che ở tiệp bốt vượt chấm biến từ lâu mà nụp chỉ tràn hay sông bay từ nẹt khác cột nẹt thom nẹt mộng nẹt can nẹt miền trọp tập đam hay bắt ta cột vô sự phơi lục cụ mà can hay cột chạy tập bay tới cột đây chỉ nẹt miền ở tiệp bốt sáp cột bằng hai nhà ở ca tặng ông nâng đo sự công chuyện giữa người can ta miền ở phim chân nên khi mà rồi chấm lại thơ nhảy mạch ban chia sự phơi lục cụ chỉ ở tại bộ tài căn mà nó cục khné, đại sa tài quân nằm lại nơi sập hơn nắng, cứ thua cái cục khné, chạm trong bảy đô mà nó cục khné, chàng chân môi tiên là cụ, chỗ đó là rương to luôn là cụ tài mà đón, địch nên khi ban bằng hai mảnh chân sập chật bao, sập chật ai tha tục càng nghe đó chỉ tầm nó có thử môi thống nơi ở sẽ coi chỉ lại là bầy mồi hay một phơ cá chỉ nè sau chiếu ai tha hiện ngập ngập bản tính nhé nè sau chiếu bị chấn cứ thở cá hiệp ngập ngập ấy dừng từ chấn ai tha ca bài dương ở chủng này xem từ lời ca phật lật đang sống là cụ môn là dương lụa và cà phê để dương trái trái dương lụa rồi cà phê khác là cụ ai bị phiền cái tiền từ ấy tiệt tam nhìn được nhông đằng và ta dương vậy là thay dương môn là dương vô từ lụa nơi ở cả lại sự thả bám xem ta rồi cái chủng này tiền sống miên ca support bị khang khỏi dương nát rồi coi là cụ support luôn ai tiền ở tam đồng bà chủng này nên miễn tạm tồn từng đường tỏ thuận tình hay chà bởi dương mình tay. Xuống ở đây miên bài nhà để ca sao chưa ní cứ đôi khi bàn bằng hai nhà mình chấn nhóm tranh bao pi sát thả bàn mũi này miền ca nghe là ó nhóm cử chữ founder bỏ score trở lại nhóm cử chữ cân nặng group chrome bỏ score trở lại trong cả miền phơi ca nơi cửa xuồng lọt chì ở tây tạ chì mật tây đó sầm khán mũi nơi cửa xuồng áp bị bọt cho nó bọt
ដែលមានឱកាសធ្វើកិច្ចការជាមួយនឹងរៀមច្បងឬក៏ឯកឧត្តមរដ្ឋមន្ត្រីឬក៏សំខាន់សំខាន់ដែរប៉ុន្តែអ្វីដែលខ្ញុំបានរកឃើញគឺថាភាពជាអ្នកដឹកនាំនោះគឺសំខាន់ខ្លាំងអ្វីអ្វីគ្រប់យ៉ាងគឺដោយសារតែអ្នកដឹកនាំហើយពេលដែលយើងធ្វើការស្អាវជឿស៊ីជំរឿបែរជាយើងរកឃើញថាមនុស្សគ្រប់គ្នាអាចខ្លាយជាអ្នកដឹកនាំអញ្ចឹងបបហេតុដែលខ្ញុំឈប់នេះគឺដើម្បីចង់ទាញគេពីរនឹងឲ្យចូលគ្នាអញ្ចឹងកណ្ដាទាញគេពីរនឹងឲ្យចូលគ្នាគឺវាជាបេសកកម្មមួយដ៏ធំដែលថាអ្វីអ្វីគ្រប់យ៉ាងគឺដោយសារអ្នកដឹកនាំម្នាក់ឬក៏ពីរនាក់ហើយចុះបើមនុស្សគ្រប់គ្នាគឺសុទ្ធតែអាចខ្លាយជាអ្នកដឹកនាំតាមសង្គមជាតិយើងតាមមនុស្សជាតិយើងនឹងទៅជាអស្ចារ្យយ៉ាងណាចា៎អញ្ចឹងហើយបានខ្ញុំបានដាក់ឈ្មោះពេលដែលចាប់ផ្ដើមបកកោតហ្នឹងគឺនៅថ្ងៃទី10ខែ10 2010ហ្នឹងក៏ជាថ្ងៃនិមិត្តរូបមួយដ៏សំខាន់ដែលមនុស្សម្នាក់ម្នាក់ត្រូវតែធ្វើការបញ្ញាអភិវឌ្ឍខ្លួនឲ្យល្អបំផុតគេហៅ commit to 10ធ្វើឲ្យល្អបំផុតជារៀងរាល់ថ្ងៃជារៀងរាល់ខែជារៀងរាល់ឆ្នាំនោះនឹងក្លាយទៅជាភាពជាអ្នកដឹកនាំដ៏អស្ចារ្យហើយឥឡូវនេះថ្ងៃទី10ខែ10ជារៀងរាល់ឆ្នាំคล้ายទៅជាទិវាភាពជាអ្នកដឹកនាំប្រចាំឆ្នាំទៅទៀតវ៉ាវមកដល់ថ្ងៃនេះយើងធ្វើបាន7ឆ្នាំហើយហើយយើងបានធ្វើក្រោយមករយៈពេល5ឆ្នាំក្រោយនេះគឺសិតតែធ្វើ3ថ្ងៃទៀតពីម៉ោង7ព្រឹករហូតទៅដល់ម៉ោង8យប់ដែលយើងធ្វើកម្មវិធីនឹង3ថ្ងៃជាប់គ្នាដែលយើងនិយាយតែពីរឿងភាពជាអ្នកដឹកនាំយើងថាភាពជាអ្នកដឹកនាំសំខាន់ណាស់ប៉ុន្តែហេតុអីបានសង្គមជាតិយើងមិននាំគ្នាជំរុញរឿងហ្នឹងអញ្ចឹងក្នុងនាមខាងខ្ញុំបានព្យាយាមសហការជាមួយនឹងស្ថាប័នពាក់ព័ន្ធដូចផ្ដើមឡើងរៀបចំឲ្យមានរហូត13ថ្ងៃអញ្ចឹងចង់និយាយថាអ្វីដែលយើងធ្វើនេះគឺយើងតែងតែប្រកាន់គោលការណ៍មួយដែលថាមិនធ្វើលេងលេងហើយចង់បានលទ្ធផលមែនទែនទេគឺយើងធ្វើឲ្យលើសពីលទ្ធផលនៃការរំពឹងទុកយើងធ្វើឲ្យយើងធ្វើឲ្យលើសពីអ្វីដែលយើងបានគិតដល់ទៅទៀតអញ្ចឹងសូម្បីតែឈ្មោះខ្ញុំក៏ខ្ញុំបានដាក់ឈ្មោះថារដ្ឋា leading នឹងគឺរដ្ឋាឈ្មោះខ្ញុំ leading គឺតាក់ទងនឹងរឿង leadership ឬក៏តាក់ទងនឹងរឿងភាពជាអ្នកដឹកនាំអញ្ចឹងឈ្មោះខ្ញុំមួយនេះក៏វាអត់ឲ្យដូនដែរថាប្រហែលជាមួយជីវិតរបស់ខ្ញុំដែលជា nickname ជាឈ្មោះដែលគេឲ្យឈ្មោះគេហៅឈ្មោះក្រៅរបស់ខ្ញុំឬក៏ឈ្មោះដែលគេហៅថាតំណាងនៃខ្ញុំនឹងគឺពាក់ព័ន្ធនឹងរឿងភាពជាអ្នកដឹកនាំអញ្ចឹងខ្ញុំខ្លាចមានការរវល់រវាយនៅពេលដែលយើងជួបបញ្ហានៅពេលដែលយើងមានឱកាសយើងត្រូវបោះបង់ចោលអញ្ចឹងអ្នកណាហៅឈ្មោះខ្ញុំដូចកំពុងតែប្រាប់ខ្ញុំថារដ្ឋាគឺត្រូវតែធ្វើការងាររឿងភាពជាអ្នកដឹកនាំហើយអ្នកដឹកនាំគឺជាអ្វីអ្នកដឹកនាំគឺជាឪពុកម្ដាយនៃមនុស្សជាតិបើយើងមានសម្បូរអ្នកដឹកនាំកាន់តែច្រើនមនុស្សជាតិនឹងកាន់តែមានឱកាសកាន់តែល្អកាន់តែមានឱកាសនៃរីកចម្រើននៃឱកាសនៃរីករាយសុខដុមឬក៏សុភមង្គលនឹងគឺកាន់តែខ្ពស់អញ្ចឹងរដ្ឋា leading នេះគឺឈ្មោះខ្ញុំហើយវាអត់ឲ្យខ្ញុំធ្វើការងាររេទេមួយជីវិតរបស់ខ្ញុំខ្ញុំធ្វើការងារតែរឿងពីរទេគឺរឿងទី1ស្រាវជ្រាវពាក់ព័ន្ធនឹងភាពជាអ្នកដឹកនាំហើយនឹងទី2តាក់ទងទៅនឹងបង្កើតភាពជាអ្នកដឹកនាំអញ្ចឹងដល់ពាក់ព័ន្ធនឹងការចំណាយវិញតើខ្ញុំបានមកពីណាចាឃើញថាគឺមានន័យថាហាក់បើដូចជាមានសំណាងដែរដែលខ្ញុំមានអាជីវកម្មគ្រួសារខ្ញុំមានគេហៅ pharmacy មិនដវងពេលដែលចាប់ផ្ដើមបង្កើតនេះមានន័យថាការបង្កើតនៅក្នុងឆ្នាំ2010នោះខ្ញុំអាចរកចំណូលបានមិនតិចជាង2000ដុល្លារទេក្នុងមួយខែចាអញ្ចឹងខ្ញុំត្រូវបោះបង់ចំណូលនឹងចោលហើយខ្ញុំត្រូវមកចំណាយរាប់ពាន់ដុល្លារក្នុងមួយខែវិញចាគិតទាំងថ្លៃការចំណាយផ្សេងផ្សេងចំណាយបុគ្គលិកចំណាយការរៀបចំផ្សេងផ្សេងគឺយើងមិនចំណាយមិនតិចជាងរាប់ពាន់ដុល្លារក្នុងមួយខែទេអញ្ចឹងធ្វើឲ្យយើងចំណាយរហូតប៉ុន្តែសួរថាហេតុអីបានយើងនៅតែបន្តធ្វើយើងមានសំណាងដោយសារខ្ញុំមានលក្ខណៈគ្រួសាររបស់ខ្ញុំគាត់មានស្ថានសម្រាប់ព្រោះអញ្ចឹងយើងមានម្ដងថ្ងៃនេះយើងមានស្ថាន2ដែលសម្រាប់ចិញ្ចឹមគ្រួសារជាខ្ញុំអាចផ្ដល់ឱកាសឲ្យមានសេរីភាពមួយខ្ញុំធ្វើអ្វីមួយដែលខ្ញុំចង់ហើយរាល់ការចំណាយនេះខ្ញុំអាចយកចំណូលពីក្នុងគ្រួសារនេះមកចំណាយធ្វើការប្រតិបត្តិជាប្រចាំខែជាប្រចាំឆ្នាំរហូតតាំងពីឆ្នាំ2010មកគឺយើងបានចំណាយស្ទើរតែរហូតតទៅដល់ឆ្នាំ2019នេះតើយើងអាចមានឱកាសក្នុងការផ្ដល់នៅចំណូលឬក៏ generate ចំណូលខ្លះសម្រាប់យើងមកទុកអញ្ចឹងអ្វីដែលយើងធ្វើគឺដោយសារយើងមានបុគ្គលច្បាស់លាស់ហើយយើងតែងតែសប្បាយនិងញញឹមនឹងការដែលយើងកំពុងតែធ្វើនេះដោយសារតែយើងរកឃើញពីតម្លៃវាសំខាន់ថាបើកាលណាយើងធ្វើទៅឧទាហរណ៍ថាបើវាបរាជ័យវាប៉ះពាល់ត្រឹមតែខ្លួនយើងនិងគ្រួសារយើងម្នាក់ទេប៉ុន្តែបើសិនជាយើងធ្វើទៅជោគជ័យ
cái miền này tham viên mình bắt đầu thầm đẹp bởi giói xe mẹp quân dân được đua xa dân thì ai tới sống cùng chết dân ai tới mà đủ chết dân tự tiện chẳng nhóm cất thà ca là bọn phần nâng cư chỉ cả tích tuyết mình tệ đây nhóm ai rạp rộng bạn ơ cơn chẳng cơ thân lưu cụ lẽ bọn khăn môn nâng lực của tôi bàn nữ phai ca hay đập bệ bàn phó cư sân hạt tu tiên bà tế sân hạt là bây đo cài bà tế tiệt sẽ phô lực của mình nè nó khéo an tiệt chả đôi chi mình nè sọc mai nó nhà tử thì chẳng mơ á cho người ta là đập bệ dân tụ bàn phai ca cư phai ca đó thật chết thì chóng chẳng cho học cho mùi nâng xùm nụ đi tay mà đón xong lực của chùm rì bọng bì tì tăng cái lại chẹp đô đại lực của sập hử, cha hay nâng ở bên sân chỉ quạt trong chiếu lại cái nào đóng cho không cam bị thi xem xem chứ ta lại khăn lắm mạch đáy của ai tha miệt ca cật không làm lại mạch đáy hay môi tiết ta tôi sẽ lại bị sai được của ta thằng này có tiện tôi nâng cạch ca sau chiếu rồi chia sẻ một tập phong này ca ở phần lật sập hử này tại đó ở sông công chiết giang nam này bà ông con chứ là ta bất tới khi ông về miền tây làm thầy chỉ guru bằng liền mình nhé hơi chốt vì ca bằng liền máu bẩn tỏ sắc xà sao chiếu làm bay ai gì tầm khán thân lực đồng lại này con được tiếp guru bằng liền là cầm phải chịu bao nhiêu cái đôi chỉ guru dương phong hơi chẳng dân miền chỉ office tối mùi tỷ xem em thua ca sắc xà sao chiếu và dân miền bộc lực ở ca bị muốn tại bị bệnh nhé và tỏ mọi nơi mình nhé là bạn vì mấy nhé anh chân còn ta chưa tụng rộng đọt tôi mùi bạn thấy đôi xa tay ca đại dương chi dân phát đau ở tờ lơ tạ tôn tạ đường phiếp kỳ nạ đập nòm chân tớ có phơ oi dạp bề đọc cho năm ní dân mang miên đọc ca bạn tờ sao chiêu kẹo bọn nâng phiếp kỳ nạ đập nòm nấm cứ vì mình vì sao phiếp tạng nợ cầm chía nâng bị phục lộp tại mặt đòn chân bọn bọn đại chi dân xoay nhu kẹo bọn tờ nâng phiếp kỳ nạ đập nòm nấm ai tệ tôn mong mà chạm đồ ở đó tha lý tình dương chóng tam dạp vì mối cư thê bậc chóng để mình chú mua thả hào chăn rõ tha nâng A-O-O-C-A-A-N hay nâng O-O-T-A-A nâng hay tí bí ai tư cả lại chóng tay mà đón đây đó tháng ấy được nhóm bàn chuẩn bị mình dẫn thật chóng miên là sức thàn sự mẹ châm châm đi môn màu chẳng là lời nâng cư miên này thảo sức thàn bậc chóng chúng mua thảo sát than rọt thá nhưng miền tì mũi tì pí tì mũi nơi tật lá tì pí nơi ô bạch om nấng nơi ô bạch om chia cả lại sna ca thông bỏ dưỡng sna ca bỏ dưỡng nấng cứ nơi mà đông so la lời bày rồi chậm sập mùi đặc pí rồi bạt sập pí nơi cả lại lời cầu cài chất nâu kia nấng chẳng về đại bồ tát trong bàn ấy được ai tới rồi nơi ở sát than rọt thá tì pí nấng tới cứ miền sập thủy nấng này ai vậy ban tha bọn ôn này trong sao chưa bẹo bọn nâng phiếp trên này đặc nôm chẳng nơi Campuchia phiếp trên này đặc nôm chẳng nơi khăn ông bị phục lốc chia bị xe đẹp tôn tần nâng phiếp trên này đặc nôm rồi bọc cầm phu nẹ miền lơ lộn như mô tả đôi chìa sập hư ní dưới bán thơ ca sắc xa sao chưa bị cầm phu nẹ miền lơ lộn nó chẳng muốn xam sập nẹ hay xam sập nẹ nâng cứ có sất tay chìa khinh nâng chìa khuyên nâng bọc bị phục lộn mình nên ta sất tay chìa sạch bó rước có chìa sạch sấy rước có chìa sạch ni anh ấy chắc ai chỉ vào cam bỏ cọt để mùi để mùi đang xám sậm nẹt nè. Hay dân ban phơ ca ban chay chia bờ mùi bị say hay nó không bị say để mùi nâng dân phơ ở miền top five tiền top five nó miền tây tha ô tô đôi chỉ dân score tha nẹt đẹp ở miền trung kế cứ biểu kết con đôi gì ấy cứ con đôi gì công chật tờ con bằng con công hôn Microsoft bắn số thằng này nó lùm đạp tỷ tỷ và tập bị Bill Gates đại khang Microsoft nâng ta cầm hôn ấy lồng đạp tỷ tỷ ta cầm hôn ấy lồng đạp tỷ bảy cầm hôn ấy lồng đạp tỷ buồn cầm hôn ấy lồng đạp tỷ pram được con ông công việc tên nè nhưng được con ông sập hư được bao nhiêu nữa cứ dân ba bằng hai ba bị top one là hoặc là top five nè bạn thấy nè đại cầm pool trên cái tỷ pram mày mày tỷ muối rồi sao dân trong ai bộ con sao chưa bị khơi tiếp ở cha tự chúng ta nó không công việc tớ đang ở nhà chợ nó không internet đang ở nhà chợ chi và cam đang nó không ở nhà chợ mà hồ bà ha đang ở nhà chợ nè bằng cao founder của đó đôi chia coca cola hãy đấy bạn con bậc cao là việc cao thảo thần chợ tắc score lê dương núi bạn tên brand nó bỏ con lập đập bị phục lộ group ti còn lại được không nè nào có score coca cola nè nào có tây ca coca cola cứ dùng bán sao chứ pin brand là biết lắm
pram lo do mien tang pi apple jeung hai dai ban apple ba kaot muoy samrap pipop lok ke na keu jeung ban srao chieu mau chong prong te knong sapheu nang muoy kinchop hai ancheng bong boun dai cheing tha chong srao chieu pi phiep che neak mien kompul che visak kampuchea jeung trou tae srao chieu tong khnea pi pruh jeung ot ton chou te knong chomnaom neak top certainty នឹងទេចា៎បងអ្នកទាំង30នឹងទេយើងនៅឆ្ងាយពីគេណាអញ្ចឹងយើងត្រូវតែបន្តអភិវឌ្ឍដើម្បីជួយជាតិរបស់យើងឲ្យកាន់តែខ្លាំងក្លាហើយណាមួយយ៉ាងមានន័យថាអ្នកទាំង30អ្នកនឹងបើពេលដែលយើងធ្វើការសិក្សាស្រាវជ្រាវទៅគឺស្ទើរតែជាអ្នកដែលគេហៅថាបង្កើតពិភពលោកនេះអឺកញ្ញាមានដឹងទេថាតែអ្នកមានតែ8អ្នក top 8កំពូលទាំង8គឺគាត់មានលុយពាក់កណ្ដាលនៃចំនួនប្រជាពលរដ្ឋពិភពលោកពាក់កណ្ដាលដែល7ពលានអ្នកហ្នឹងគឺតាន់8អ្នកស្មើនឹងមានលុយ 3.5 ពលានអ្នកតោះគឺគូក្បាលអាចារ្យនិយាយអញ្ចឹងចុះក្នុងនេះយើងមានរហូតដល់30អ្នកទៀតអញ្ចឹងអាចថាមិនបងប្អូនមិនគួរខ្ជះខ្ជាយពេលវេលាឬក៏មិនគួរបោះបង់នៅអ្វីដែលហៅថាជាទ្រព្យដ៏អស្ចារ្យមួយដែលម្ដងថ្ងៃនេះអ្នកដែលបានអានក៏តែងតែឲ្យនិចណែមទៅលើសភុនឹងខុសៗគ្នាប៉ុន្តែឈ្មោះដែលល្បីជាងគេឥឡូវនេះសភុនឹងមិនធំតែជាសភុភាពជាអ្នកមានកម្ពូលទេគេហៅថាកម្ពីអ្នកមានទៅទៀតអញ្ចឹងអ្នកដែលចង់មានហើយអ្នកចង់មានជាងនឹងចង់អស្ចារ្យជាងនឹងគួរតែមើលកម្ពីអ្នកមាននឹងតែចា៎ហើយនេះខ្ញុំគិតថានេះខ្ញុំក៏ប្រមូលព័ត៌មានបានច្រើនណាស់ពីអ្នកដែលគាត់គ្រប់គ្រងលោកគ្រូស្រាប់ណាហើយឃើញថាអឺ2019នេះតាំងពីដើមឆ្នាំរហូតមកដល់ឥឡូវនេះគឺថាផ្ទុះខ្លាំងមែនតើតើតើនឹងសុភៅទាំងប្រមាណក្បាលដែលលោកគូបានណែនាំដូចជារៀបរាប់មិញហ្នឹងព្រោះថាมันជាការពិបាកអីទេដោយសារយើងមានអ្វីដែលជាលក្ខណៈពិសេសគុណតម្លៃពិសេសនៅក្នុងសុភៅស្រាប់ហើយគួរតែអរគុណដល់លោកគ្រូចា៎ខ្ញុំផ្ទាល់ក៏ដូចជាអ្នកដែលគាត់ស្គាល់លោកគ្រូគឺគាត់មានទិពាក្យថាអរគុណលោកគ្រូសម្រាប់ការលះបង់គ្រប់យ៉ាងតាំងពីពេលវេលាតាំងពីថវិកាហើយខិតខំស្រាវជ្រាវជាធនធានម្នាក់ដែលជួយនិយាយយើងមួយម៉ាត់ដូចអ្នកសម្របសម្រួលអញ្ចឹងចា៎ខិតខំមកហើយអញ្ចឹងសមត្ថផលនេះគឺយើងជិត10ឆ្នាំដែលលោកគ្រូបានសាងមកទើបតែបានផ្លែផ្កានៅឆ្នាំនេះខ្លាំងហើយក៏តែចេះតែចង់តែម្ដងបាទបាទចា៎អញ្ចឹងជាលក្ខណៈជាការចែករំលែកនៅបទពិសោធន៍ផ្ទាល់តែម្ដងលោកគ្រូមានអ្វីសម្រាប់ដល់យុវជនយើងតែគាត់គួរត្រៀមលក្ខណៈយ៉ាងណាដើម្បីរៀបចំខ្លួនឲ្យមាននៅគេហៅថាការប្រើជីវិតឲ្យមាននៅសក្តានុពលសម្រាប់បរិបទនៅក្នុងសង្គមយើងអរគុណច្រើនតាមពិតទៅអ្វីដែលខ្ញុំចង់និយាយសម្រាប់យុវជនរបស់យើងក៏ដូចជាប្រជាពលរដ្ឋកម្ពុជារបស់យើងទាំងមូលម្ដងថ្ងៃនេះអ្វីដែលខ្ញុំបានធ្វើការសិក្សាស្រាវជ្រាវខ្ញុំរកឃើញពីរដែលសំខាន់រកឃើញទី1មានន័យថាមនុស្សគ្រប់គ្នាគឺសិតតែអាចคลายជាអ្នកដឹកនាំចា៎គឺមនុស្សគ្រប់គ្នាគឺសិតតែអាចคลายជាអ្នកដឹកនាំការរកឃើញទី2គឺមនុស្សគ្រប់គ្នាគឺសិតតែអាចคลายជាអ្នកមាននេះគឺជាការរកឃើញដែលអត់មានអ្វីមួយដែលជារបាំងអត់មានអ្វីមួយដែលអាចថារារាំងមនុស្សយើងមិនឲ្យคลายជាអ្នកដឹកនាំឬក៏ជាអ្នកមានទេភាពជាអ្នកដឹកនាំឬក៏ជាភាពជាអ្នកមាននេះគឺជាកម្មសិទ្ធិរបស់មនុស្សគ្រប់គ្នាមិនមែនជាកម្មសិទ្ធិរបស់អ្នករៀនបានច្រើនមិនមែនជាកម្មសិទ្ធិរបស់អ្នករៀនបានតិចមិនមែនជាកម្មសិទ្ធិរបស់អ្នកដែលមានពូជអម្បោខ្សែស្លាយឬក៏បត់ពិសោធន៍មិនមែនជាកម្មសិទ្ធិផ្ដាច់មុខទៅលើតែអ្នកដែលថាមានជីវភាពរុងរឿងធូរធារឬក៏មិនមែនជាកម្មសិទ្ធិរបស់តែអ្នកដែលថាមានអធិការច្រើនអីនោះទេគឺមានន័យថាជាកម្មសិទ្ធិរបស់មនុស្សគ្រប់គ្នាអ្នកដែលក្រក៏អាចคลายទៅជាមានអ្នកមានក៏អាចคลายទៅជាអ្នកក្រអ្នកដែលអត់មានស្អីក៏អាចคลายទៅជាអ្នកដឹកនាំអ្នកដឹកនាំក៏អាចคลายទៅជាមនុស្សធម្មតាវិញអញ្ចឹងវាជាវដ្តមួយដែលអាចថាអ្នកក្រក៏អាចคลายជាអ្នកមានអ្នកមានក៏អាចคลายទៅជាកាន់តែមានអ្នកអត់អីសោះក៏អាចคลายជាអ្នកដឹកនាំអ្នកដឹកនាំក៏អាចคลายទៅជាកាន់តែដឹកនាំកាន់តែខ្ពង់ខ្ពស់អញ្ចឹងអាចនិយាយដោយសាមញ្ញថាភាពជាអ្នកដឹកនាំនិងភាពជាអ្នកមានគឺជាកម្មសិទ្ធិរបស់មនុស្សគ្រប់គ្នាហើយវាអត់ដែលរើសរើអើងមនុស្សណាម្នាក់ទេហើយវាក៏អត់ដែលបោះបង់នរណាម្នាក់ចោលដែរគឺភាពជាអ្នកដឹកនាំនិងភាពជាអ្នកមាននឹងដូចជាគោលដៅមួយដែលយើងគ្រប់គ្នាដូចថាយើងនៅទីនេះហើយយើងត្រូវទៅឆ្ពោះទៅកន្លែងគោលដៅនឹងគ្រប់គ្នាបើយើងមិនទៅយក
phía trên này đang nó mình vô phía trên này miếng nó có cốt ở trên này cho dân này còn nơi tờ luôn chăm chẳng bà ta nè để dây bị snack hả với cứ mà hát mò ô ta ta dân tư trong tờ khai trên này đang nó được ở trong khai trên này miếng sẽ bật tới ba lần tích được bọc bòn cọt chào có cốt nơi tại đây luôn chăm dân nơi tờ chăm dân trên này chăm nơi tờ chăm thì bọn chúng mình cái gì chăm nơi tờ chăm cứ ai vậy tha phía trên này đang nó đang phía trên này miếng nó cứ cầm tay chia cô đau đầu bom mà nó cực nhiệt, ôi tại dân cho ra quát, cứ quát cho ra dân phiền, ôi tại dân cho ra vụ quát đừng cho ra dân phiền, dân dân còn bỏ bom chào quát ấy, bị bố ấy quát ở đây bỏ bom chào dân thì, hồi dân công có họ quát ấy, bị bố quát ở đây có họ dân thì, hồi dân công mình smart trong chuyện vụ quát ấy, bị bố quát ở đây mình smart trong đừng dân thì, bản thân nơi đây đại dân ban phố đầm nào từ đó cả lại phép trên này đắc non rồi có phép trên này miền đi cứ dương nâng tổ tu ban ở vầy vầy cục giác phép trên này đắc non cả anh dây tha chia ở vầy vầy cục giác phép trên này miền có ai chia ở vầy vầy cục giác nói xong công dương châu chân này dây bị đơn tháng bà dây bị nẹ miền miền tờ lôi miền tờ ấy dương chọn tay bầm mát rồi có mơ nghe lời bản thế dương có tổ tu score đây tham lôi mình ba nhá bản ba nhá cứ ở lôi bản thế dương còn này dây mũi tiếc đây dương châu chân này dây tha cái na dương để dễ bị đơn ở lưỡi cứ ăn dễ sụn, bản thân để dân trong bằng cao viết cứ làm bạc, chẳng bằng ôn bị chia bỏ đoạn dương chẳng o, mình cua miên pa nhà hai chiều mùi đừng lưỡi to thì thiệt tệ, cua tại miên pa nhà hai nặng ạ sao mà viết nông cao bằng cao lưỡi vịnh, chẳng chẳng giúp vị chốn, chẳng bằng ôn bị chia bỏ đoạn bỏ dương, chắc bắt đam thua ca áp vị vọt, nơi nốt cầm nịch, nơi chầm nét đầm, nặng bắt bị sót khăn năng tử, cứ dưu nặng chép cứ dân là tờ đỏ hãy bà cái này dân tờ đỏ dân là ai chui khuôn dân ai miền phía bà rung rưỡng dân là ai chui tờ nè đợt tì dân phía chọn dân ai dễ thì dân miền chất chọn chui sẵn công dân bắn cho bởi sân chỉ dân sao dân chui khuôn dân ở bàn phòng ta dân chui sẵn công chết dân dạng mạnh nè các con mơ nghe thật nè miền ở lọ tì nè miền thơ ba nhà hai chết ba nhà cho ai cho bà kê chỉ nè miền cực kỳ phơi chẳng đương bỏ kê bị vô sân bỏ kê chắc bởi sinh dân trong chuối sẵn công khăn chắc bằng áp vật khuôn nhau ở trên nẹ miên là ổ tử hãy dân trong phở vậy ở tuy bì nẹ miên mà là ổ dân miên sức phở tử vẫn tất bởi sinh chỉ dân ổ phở phỏng hãy dân đầy trăm ổ tử kỳ phở chắc là tập hòa mấy dân ổ ai bạc để xa tử chắc chỉ ruộng miên này thà xông ổ dư vị chuôn là bỏ dưỡng công ốp phép chỉ nẹ đặt nó hãy có công ốp phép chỉ nẹ miên là bỏ tăng bì ní ai chuối phở ổ dưỡng khuôn dưỡng, cửa xa dưỡng, sẵn công chết bỏ dưỡng, nâng canh tại rung rừng. Ai đi dạy ban tham, đôi xe xong đầy bỏ biên kể chân con tha, còn mà cổ, nguyên mạnh chưa cầm hóa tệ. Bạn này bởi xin dì dưỡng sạp tù vinh cổ, cứ chưa cầm hóa mùi đặc mụn. Hãy xong đầy mùi tiết để con tay nên dì bình nhẹ mà nụ chết ở dưỡng đại tham. Bê đại dương miên lối, cứ miên đại dương mà nè anh đấy đã ách lịch thật luôn dưỡng chưa nè nè. Bạn tay bảo xin chỉ dưỡng ở lôi vinh, cứ bị phục lộp tầng mũ nâng plích thay dương chưa nạ nạ. Nhưng ai dễ bán ra, dương mến chỉ bốc lôi được cập cấp nâng lôi tế. Bạn ta bà xứng chỉ dương, á xa mà ta biết nông ca bà cao viết, hoặc dương rốt bị cọng về vầy nốt, cứ dương nâng cực thả thông. Vì bốc lôi cứ chưa là bỏ đại ơn mên vì nhiễn tế. Mà nốt mên vì nhiễn, mên khô bá, mên ca cất. Bạn ta ta cả nà dương lòng bạc lăng để khám ai dương thật tiên mà nó to. Nhưng thua dương rốt, đo chậm nói mũi để dân ăn ai cướp cướp đang bệnh chia lôi đang bán dân thở rốt cầm lôi hay đặt cái này dân rốt cầm lôi lôi chưa là bỏ đạn bên mình nhận chân viết thở đắp non chỉ vật dân ở khai tôi chỉ ở đâm ấy chân miên tại dân thì để thở áp vì vọt mà tập tiếp là mấy dân khai chưa nẹp và cả lôi với hay rốt bị lỡ lối ở lối khai tôi chỉ ở bậc co sầm mềm dân nông ca prà prà sầm mềm bằng cao ca đo sai pa nhà hả còn đôi chỉ ca áp vì vọt thêm một đồng lương đưa co sập hẹn một cô đang đi trong đàn bình bà ở cơn trở lại trong niềm bày tịch ở cơn trở lại chợ chợ đạp răng răng ở thang bờ sân thì p và lấy cái ao bảy mau ngay tiệt vẫn là mồ ở cơn trở lại ở lúc cũng nha ở cơn khăn lực mệt tay lúc cũng sầm đạp can chạy đồng lê hay mỗi tiệt sầm đạp can lại bong cục giang là bởi chỉ bây giờ tất cả sân cục chuyện dưỡng phù sếp hơn cứ chỉ cần lư mỗi để dưỡng ro plu cha từ ro phịp chụp chơi hay phịp chụp chơi cứ nâng ro chăm dưỡng cha sầm khăn cứ cả đà bạc chơi cha hay những nhóm ngày nữa tụi ban chậm lại đang chơi ăn mệt tén vì được cùng hay nâng tôn an giúp phật ban chờ nó này ban an chờ tiết và chỉ miền ấy lo chờ an chính năng than tiệt chàng chàng ở khơi tha tôi sẽ chuẩn bị tìm mệt trái chàng đưa sang tại pe và lý bằng dương cứ đạp chỗ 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 lấy chàng
បានមកដល់ទីបញ្ចប់ទៅហើយអញ្ចឹងនាងខ្ញុំក៏សូមអរគុណការចំណាយពេលវេលាដ៏មានតម្លៃគឺយើងទទួលបាននៅអ្វីដែលល្អអ្វីដែលពិសេសពីសំណាក់លោកគ្រូផ្ទាល់តែម្ដងអញ្ចឹងចាក៏សូមជូនពរដល់ទស្សនិកជនទាំងអស់ឲ្យមានសុខភាពល្អសំណាងល្អនិងទទួលបានជោគជ័យគ្រប់ភារកិច្ចការងារខណៈពេលនេះនាងខ្ញុំសុធាវីចា៎បាទខ្ញុំហៅច័ន្ទតថាចាសសូមអរគុណសូមគោរពលាបាទសូមអរគុណច្រើនសូមជម្រាបលាដូចគ្នា